បាទឃើញថាស្លាប់បាត់ម្នាក់ហើយប្រិមត្តបាទឥឡូវការរករកនេះគឺមានចំនួនមានមនុស្សចំនួន5នាក់ប្រិមត្តទូទាំងជនបាទឥឡូវយើងរកឃើញ2ហើយប្រុសមួយស្រី1ហើយបានស្លាប់ម្នាក់ហើយបាទប្រិមត្តបាទចូលរួមសោកស្ដាយមែនតើហើយនៅខាងក្រៅយើងនេះគឺជាតំបន់ឆ្នេរចន្ទៀវម៉ៅដែលស្ថិតនៅក្នុងស្រុកបៃនុកអញ្ចឹងបងអាហ្នឹងគេហៅស្រុកបៃនុកបងក្នុងនេះគេហៅក្នុងភូមិកុកីភូមិកុកីបងឃុំបត្រាំងស្រុកបៃនុកស្រុកបៃនុកបាទហើយឥឡូវយើងរកឃើញបានម្នាក់បងយើងរកឃើញបាន2នាក់ប៉ុន្តែបាត់បង់ជីវិតម្នាក់ភេទស្រីនិងម្នាក់ទៀតភេទប្រុសកំពុងយកទៅសង្គ្រោះនៅមន្ទីរពេទ្យហើយសរុបមនុស្សដែលបានបាត់ខ្លួនចំនួនប៉ុន្មានចំនួន5នាក់បងចំនួន5នាក់ប្រុស3ស្រី2នៅបាត់ខ្លួន3នាក់ទៀតបាទហើយយើងការរករកនេះមានខាងជំនាញខាងណាខ្លះបងដែលបានចូលរួមបងកម្លាំងចម្រុះបងការឡាយជំនាញបុកជាមួយនឹងកម្លាំងកងរាជអាវុធហត្ថហើយនឹងកម្លាំងប៉ុស្តិ៍រដ្ឋបាលបត្រាំងបាទបាទហើយនៅក្នុងការរករកនេះយើងប្រើរួមនឹងក្រុមការងារអូយើងប្រើអូបប្រមាណអីប្រមាណបងអូបចំនួន2គ្រឿងម៉ូតូទឹក2គ្រឿងដែរគឺថាកំពុងតែល្បាតនៅលើផ្ទៃទឹកដើម្បីរកជនរងគ្រោះហើយការបាត់ខ្លួនរបស់គាត់នោះតាមប្រមាណបងពេលវេលាម៉ោងដែលកើតហេតុនោះគឺនៅម៉ោង 3:05 នាទីបាទ 3:05 នាទីរសៀលបាទអរគុណច្រើនបងបាទអរគុណច្រើនបាទប្រិមិត្តបាទនេះគឺជាការបំភ្លឺក៏ដូចជាព័ត៌មានបឋមពីខាងសមត្ថកិច្ចខាងផ្លូវគេហៅថាប៉ូលីសខាង N ខាងធ្វើបាទចរាចរណ៍ទៅសមុទ្រតែគាត់បានបញ្ជាក់ថាមនុស្សចំនួន5នាក់ត្រូវបានបាត់ខ្លួននៅវេលាម៉ោង3នឹង5នាទីរសៀលដល់ថ្ងៃទី7ខែតុលាឆ្នាំ2021នៅត្រង់ចំណុចចន្ទៀវម៉ៅនេះបាទតែម្ដងប្រិមត្តទស្សនិកជនហើយយើងងាកមកមើលថានេះគឺជាសកម្មភាពអូបូបាទចំនួន2គ្រឿងដែលកំពុងធ្វើការបាទកំពុងធ្វើការរករកស្វែងរកនៅបាទមនុស្សចំនួន3នាក់ទៀតដែលបានកំពុងបាត់ខ្លួនយើងរកអត់ទាន់ឃើញទេប្រិមត្តទស្សនិកជនបាទហើយឥឡូវយើងឃើញថាខាងបងប្អូនគឺកំពុងតែយំសោកខ្លាំងមែនតើប្រិមត្តទស្សនិកជនបាទឃើញហើយបាទបាត់បាទបានបាត់បង់ជីវិតកូនបាទយើងអត់ទាន់ដឹងថាកូនគាត់ប្រុសឬស្រីទេយើងអត់ទាន់អាចសាកសួរបានទេដោយសារតែគាត់នៅកំពុងតែអួលដើមកមែនតើហើយបាទយើងមកងាកមកមើលខាងនេះបាទសាកសពប្រិមត្តបាទបងបងជាសាយនឹងសាកសពមែនបងដល់3នាក់ដែលមិនទាន់រកឃើញចំណែកទី2នាក់ទៀតគឺរកឃើញហើយបាទបាទជាស្រ័យប្រិមិត្តដល់សាមេឃភ្លៀងយើងពិបាកមែនតើទូរស័ព្ទយើងវាត្រូវចូលទឹកចូលអីចឹងប្រិមិត្តបាទអញ្ចឹងមើលអត់សូវច្បាស់ទេជុំជួយស្រាម្នាក់មួយទៅបាទហើយយើងរកឃើញ2នាក់ហើយស្លាប់មួយបញ្ជូនទៅមន្ទីរពេទ្យដើម្បីសង្គ្រោះបន្ទាន់មួយប្រិមិត្តទស្សនិកជនបាទដោយមានការដឹកនាំពីលោកអាដាមសណៃត្រីជីងខេងលីបាទនៅស្នងការរងនគរបាលខេត្តពិសេនុបាទចុះមកបញ្ជាដោយផ្ទាល់តែម្ដងនៅនឹងកន្លែងកាត់ហេតុបាទលោកមមៀញឹកមែនតើប្រិមត្តបាទព្យាយាមធ្វើយ៉ាងណាដើម្បីឲ្យអូបូនៅក្រុមសង្គ្រោះរបស់យើងបានស្វែងរកឲ្យឃើញប្រិមត្តបាទហើយចុងវិញការបាត់ខ្លួននេះគឺចំនួន5នាក់បាទគឺថារកឃើញ2នាក់ហើយស្លាប់មួយជាស្ត្រីប្រិមត្តបាទហើយយើងចាប់ឲ្យបងប្អូនមើលមុននឹងបន្តិចហ្នឹងថាក្រុមគូសាគាត់កំពុងតែយំសោកខ្លាំងមែនតើបាទប្រិមត្តទស្សនិកជនហើយយើងឃើញថានៅឲ្យចុងវិញករណីខាងលើនេះខាងសមត្ថកិច្ចចម្រុះមានទាំងខាងប្រិនុកនិងអត្តកាប្រិនុកក៏ដូចជាខាងស្នងការនគរបាលខេត្តបរសេនុយើងកំពុងតែធ្វើការស្វែងរកយ៉ាងកក្រឹកកក្រែងតែម្ដងដោយសារតែត្រូវតែចាប់មេត្រូវតែបាក់ដាច់ខាតត្រូវតែរកឲ្យឃើញប្រិមត្តបាទទាំងភ្លៀងរលំតែម្ដង
នេះលេងលេងហើយដើរថតមេច្រើនណាគឺថាឲ្យគាត់ទៅព្រោះថតស្អាតថតមេថតមេច្រើនកាន់ថតអញកាន់សិនអញកាន់បាទឥឡូវនេះគឺក្រុមការងារគឺខ្ញុំបាទគាត់គឺជ្រុកមកក្រោមតាមធ្វើទេថាពីព្រោះថាព្រៀងខ្លាំងពេកខ្ញុំបាទទោះបីតែឆាត់ក្នុងកំពុងជាប់ដែរបាទព្រៀងកំពុងតែធ្លាក់មាននៅទីតាំងកន្លែងដល់ហើយទេបាទប្រិមត្តទូតជនបាទយើងឃើញថាជាសកម្មភាពរបស់លោកស្នងការរងបាទយីងឃៀងលីបាទលោកអរំសណៃត្រីលោកកំពុងធ្វើការបញ្ជារបផ្ទាល់នៅនឹងកន្លែងកាត់ហេតុដែរម្ដងដើម្បីអត់ប្រកាសឲ្យបានថានឹងឲ្យរកឃើញនៅមនុស្សចំនួន3នាក់ទៀតកំពុងបាត់ខ្លួននៅយើងមិនតរកឃើញទេប្រិមត្តបាទបាទរលកធំធំណាស់ប្រិមត្តបាទអធិស្ឋានឲ្យមើលទូសັບយើងចូលទឹកជាសាយើងជួបខ្លាយខ្លះទៅប្រិមត្តបាទជាសាយផងបាទហើយដំបងឡើយគេថាឆ្លក់ទឹកទេប្រិមត្តបាទឆ្លក់ទឹកទេហើយស្រាប់តែបានមិនធុំមកលឹងលងទឹកបាទ5នាក់ប្រិមត្តទូថាជនបាទ5នាក់បាទមានស្រីមានប្រុសឥឡូវយើងរកឃើញស្រីមួយហើយប្រុសមួយហើយបរោះត្រូវបានបញ្ជូនទៅមន្ទីរពេទ្យសម្រាប់ធ្វើការបំស្រុងគោះមិនតាន់ហើយនៅឡើយតែខាងស្ត្រីម្នាក់បានស្លាប់បាត់បង់ជីវិតបន្ទាប់ពីស្រង់ចេញក្នុងទឹកមកហើយយើងឃើញថារលកធំធំណាស់ប្រិមត្តបាទហើយឃើញថាអូបัวបាទនៅខាងមុខនោះបាទយើងឃើញហើយនៅជាសកម្មភាពរបស់អូបัวខាងក្រុមហ៊ុនយើងមើលច្បាស់ទេប្រិមត្តជាស្រ័យផងបាទព្យាយាមរករកឃើញរករកបាទអាយុជនយុវរីដែលគាត់បានបាត់ខ្លួននៅក្នុងទឹកនោះបាទរលកបាទទឹកសមុទ្រគឺធំធំមែនទែនបាទអញ្ចឹងឲ្យសូមបងប្អូនប្រជាពលរដ្ឋដែលមកលេងកំសាន្តនៅក្រុមប្រទេសនោះចូលរួមប្រុងប្រយ័ត្នបាទរាល់ការអនុវត្តទឹកសមុទ្រក៏ដូចជាបាទគឺទឹករលកធំធំមែនតើបាទរលកធំធំមែនតើយើងពិតជាគួរឲ្យខ្លាចមែនតើហើយខ្ញុំសូមអំពាវនាវដែរនៅក្នុងបានយូរឡាយរបស់ខ្ញុំនេះនៅក្នុងអង្គភាពរបស់ខ្ញុំនេះបើអ្នកហ្នឹងបាននៅខេត្តបរសេនុកអីបាទសូមអញ្ជើញបងបងបាទហៅកូនកូនបងប្អូនអីឡើងទឹកមកបាទឈប់អីលេងរលកធំធំណាស់បាទយើងអង្គុយញ៉ាំអីនៅមាត់សមុទ្របានតែយើងកុំចុះលេងទឹកអីបាទរលកធំធំណាស់បាទការពារប្រសាទជាបាប្រិមត្តទេជនយើងការពារទៅបាទហើយយើងមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាទេឥឡូវខាងសមត្ថកិច្ចកំពុងធ្វើឲ្យធ្វើការរករកក៏ដូចជាឲ្យខាងអូបជំនួយពីគ្រឿងកំពុងធ្វើការស្វែងរកខ្លាំងមែនទែនបាទនេះថតថតអាប់បោថតអាប់បោសុទ្ធហ្នឹងហ៎យេជាស្អីបើសិនជាមានបញ្ហាអីជាស្អីអង្គប្រិមត្តបាទរសាតែភ្លៀងបាយម៉ៃយើងចូលទឹកជោកហ៎ឯខាងសមត្ថកិច្ចកំពុងតែធ្វើការបពាត់ខ្សែហើយប្រិមត្តបាទនេះជាសកម្មភាពរបស់ខាងសមត្ថកិច្ចធ្វើការពាត់ខ្សែបាទក៏ចូលរួមរំលែកទុកផងដែរប្រិមត្តបាទយើងមកដើរលេងគឺសប្បាយទេបាទគឺយំសោកបោកខ្លួនមែនទែនបាទឲ្យយើងចូលរួមរំលែកទុកផងប្រិមត្តបាទអធិស្ឋានយើងអត់ទាន់សួរនាំបានដឹងទេអឺព័ត៌មានបឋមយើងទូបានប៉ុណ្ណាយើងជម្រាបបានប៉ុណ្ណឹងបាទប្រិមត្តនៅខាងមុខយើងនេះគឺជាលោកអាដាមសណៃត្រីអ៊ីសខាខាងស្នងការរងនៅកោះហាន់ខាងសេនុផែនខាងចរាចរណ៍និងសណ្ឋធ្នាប់ហើយលោកក៏បានចុះមកដល់ទីតាំងដើម្បីពិនិត្យយកក៏ដូចជាស្ថានភាពដែលផ្ទាល់ផងដែរ
រួមជាមួយនឹងលោកដំស្នៃត្រីអ៊ីងហេលីបាទស្នងការរងនគរបាលខេត្តខាត់សនុកដូចគ្នាបាទនៅនឹងកន្លែងកាត់ហើយផ្ទាល់ទាំងពីរតែម្ដងដល់មិនគិតពីការសើមសុខភាពឲ្យខូចផ្ដាសាយអីទេបាទខ្វល់ទេបាទគឺនៅស្ថាភ្លៀងដើម្បីតែសុខទុក្ខបងប្អូនជាប្រជាទាំងអស់គ្នាហ្មងបាទយើងឃើញហើយបងប្អូនណាគឺគាត់នៅបញ្ជាដោយផ្ទាល់តែម្ដងនៅនឹងកន្លែងកាត់ហើយនេះតាហើយយើងឃើញថារលកកាន់តែខ្លាំងបាទខ្យល់ក៏កាន់តែខ្លាំងហើយភ្លៀងក៏ខ្លាំងដូចគ្នាដែរបាទបាទបងប្រិមត្តទស្សនជនបាននៅគណៈពេលនេះផងដែរគឺមានវត្តមានរបស់អាយអាដាមអភិបាលខេត្តប្រសិននោះបាទលើអាយអាដាមគូចម្រើនអភិបាលនៃគណៈអភិបាលខេត្តប្រសិននោះបានចុះមកដោយផ្ទាល់តែម្ដងនៅនឹងកន្លែងកាត់ហេតុដើម្បីធ្វើការបាទប្រិមត្តមេឃលៀងក៏កាន់តែខ្លាំងណាស់ចាក់ដីលុបទឹកបាទរកឃើញ2ស្លាប់មួយរកឃើញ2យើងស្លាប់មួយបាទទឹកអស់5នាក់ទឹកអស់5នាក់ទឹកអស់5នាក់បាទឥឡូវខ្ញុំទៅក្រុមកន្លែងថាបាទក្រុមអភិបាលខេត្តបងហើយហើយខ្ញុំក្រាំហើយក្រាំទៀតឲ្យយើងចូលព្រៃមិត្តយើងក៏ជិះមកកន្លែងឲ្យផ្ដល់សមត្ថភាពដល់យើងព្រៃមិត្តបាទវល់ខ្លាចសើមទូរស័ព្ទរបស់យើងគឺយើងនិយាយឡើងលើហើយអានេះគឺជាទស្សនវិជ្ជាដោយផ្ទាល់នៅនឹងកន្លែងកើតហេតុតែម្ដងដែលយើងបានផ្ដិតយកនៅតាមបណ្ដោយផ្លូវតាមឈើស្នាគេហៅថាបណ្ដើនឹងនេះហៅតំបន់អូយមទៀងកៅបាទហើយយើងឃើញថាខាងរកឃើញចំនួន2នាក់ហើយស្លាប់ម្នាក់នឹងបញ្ជូនទៅមន្ទីរពេទ្យបន្ទាន់ម្នាក់បាទហើយស្លាប់នោះជាស្ត្រីទៀតហើយបាត់ខ្លួននេះគឺបាទចំនួន3នាក់ទៀតយើងរកអត់ទាន់ឃើញទេខាងសមត្ថកិច្ច
ក៏ប៉ុន្តែរករកក៏ដូចជាមានខាងក្រុមខុំក្រុមអូបរបស់ក្រុមហ៊ុនលោកអុកញ៉ាទីមួយចិត្តមួយគ្រឿងក៏ដូចជាខាងឆ្មានសមុទ្រមួយគ្រឿងដែលកំពុងធ្វើការរករកនៅឯកណ្ដាលសមុទ្រប្រិមត្តណាហើយយើងសូមបញ្ជាក់ម្ដងទៀតថានៅតាមនៅកន្លែងកាត់ហើយនេះគឺស្ថិតនៅក្នុងស្រុកព្រៃនុកឃុំកុកីភូមិកុកីឃុំបាត់ត្រាំងសង្កាត់បាត់ត្រាំងបាទឃុំកុកីសង្កាត់បាត់ត្រាំងបាទស្រុកព្រៃនុកខេត្តព្រះសីហនុបាទហើយជាកម្មកររោងចក្រប្រិមត្តបាទដែលបានមកលេងនៅសមុទ្រជុំគ្នាបងប្អូនមកយ៉ាងណាខែជុំខែទៀនបាទគឺបានស្លាប់បាត់បង់ជីវិតម្នាក់ហើយដែលយើងបានស្រង់មកនេះបាទគឺលងទឹកចំនួន5នាក់បានស្លាប់បាត់បង់ម្នាក់ហើយដែលយើងស្រង់មកនេះបាទហើយម្នាក់ទៀតទៅបានបញ្ជូនទៅមន្ទីរពេទ្យបាទហើយបាទឥឡូវចំនួន3នាក់ទៀតយើងមិនទាន់រកឃើញទេបាទយើងនៅរកមិនទាន់រកឃើញទេប្រិមត្តអាចអាស្រ័យផងបាទបងមានបន្ថែមខ្ញុំធ្វើការអាប់ឡូតនៅតាមនៅលើបណ្ដាញសង្គមរបស់ Facebook នៅលើ page របស់សវណ្ណភូមិប៉ុស្តិ៍ក៏ដូចជាអាប់ឡូតនៅក្នុង website របស់សវណ្ណភូមិប៉ុស្តិ៍ក៏ដូចជា YouTube Twitter នឹងក៏មានទាំងអស់តែម្ដងបាទគឺព័ត៌មានរបស់សវណ្ណភូមិប៉ុស្តិ៍ប្រិមត្តជនហើយជួយសាមម្នាក់មួយផងដើម្បីចែកអំពីព័ត៌មានទៅកាន់បងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាបានជ្រាបថានៅករណីពេលនេះគឺមានករណីឡុងទឹកបាត់ខ្លួនចំនួន3នាក់បាទលោកទឹក5នាក់បាត់ខ្លួន3នាក់រកឃើញ2នាក់បាទហើយម្នាក់ទៀតបានស្លាប់បាត់ទៅហើយភេទស្រីបាទឈ្មោះលៀងស្រីឌៀបអញ្ចឹងហើយបាទបាទហើយម្នាក់ទៀតភេទប្រុសត្រូវបានបញ្ជូនទៅមន្ទីរពេទ្យបាទហើយបាទដោយសារតែគាត់នៅសល់ដង្ហើមគាត់អត់ទាន់ផុតទេ